ខ្ញុំកណាសុនម៉ាស្ការថ្វាយគុំគុណពុទ្ធគុណពធគុណប្រសងគុណមេត្តាគុណបិតាគុណគ្រូជាចាគុណនិតកានក្នុងសង្សារវត្តទាំងអស់មលឹកគុណទាំងអស់ហើយជាពិសេសសូមគ្រប់អ្នកបងបងជាវិជ្ជាក្នុងក្រៅប្រទេសដែលបានស្ដាប់វីដេអូឃ្លីបខ្ញុំកណានិងខ្ញុំធ្វើវីដេអូឃ្លីបនេះក្នុងការជម្រាបឬក៏កេនគុណចាស់អ្នកបងបងណាដែលគាត់ ចាប់អារម្មណ៍ព័ត៌មានរឿងការមកសិក្សាបដិបត្តិនៅសាលសមាធិគឺគាត់តែតែសួរនៅសំដួរមួយចំនួនទាំងខ្ញុំធ្វើឃ្លីបនេះដើម្បីធ្វើឲ្យច្បាស់លាស់មិនចាំបាច់សួរអីច្រើនស្ដាប់ទៅនឹងយល់ពីរបៀបរៀបចំត្រូវមកបដិបត្តិតេតងនឹងការមកបដិបត្តិទីនេះ mình tha bong bong mình sọc hợp hiệp nhạc na play chất play cái thế cứ dương ai máu xạ bị sao bàn chỉ mùi nâng kịch bạn bắt dạy về bằng bờ thằng ấy đây là một người mà sẵn lấy tin ấy hai miên xong bởi ạ bà to luôn xâm nhạc ụt tật xâm át cài nâng dù mà to luôn hay khăn ai phụ ấy bổng miết vì dù mà tờ xâm nhạc ụt ai nhà tin ấy miên đài tại ពីប្រើលោកឡំបើសិនជាយើងចង់ប្រើដោយឡែកតខ្លួនយើងអាចយកមកហើយសម្លៀកបំពាក់សទៅនេះខ្ញុំកល់ទុកពីឈុតបើសិនជាយើងមានត្រូវរៀបចំឈុតសពីព្រោះពេលដែលយើងបដិបត្តិយើងប្រើសហើយមកដល់ទីនេះគឺការហូបចុកអីនឹងឥឡូវគឺមានចុងភៅប៉ុន្តែអាចបងបងដែលគាត់អញ្ជើញមកហ្នឹងគាត់ឲ្យចុងភៅធ្វើគាត់ញ៉ាំទៅ ថ្ងៃទី2ពេលតាមតម្រូវការហើយការសិក្សាបឋមគឺមួយថ្ងៃ3ភ្នែនម៉ោង8ចូលពេលព្រឹកម៉ោង12សម្រាប់មួយភ្នែនហើយបានធូបពោះហូបបាយហើយរួចម៉ោង2ចូលម៉ោង6សម្រាប់ហើយយប់ឡើងម៉ោង8ចូលម៉ោង12សម្រាប់មួយថ្ងៃ3ភ្នែនគុណទៅ7ថ្ងៃវាបានជាង80ម៉ោងជាងដូច្នេះ80ម៉ោងជាងនេះ គឺធ្វើឲ្យ84ម៉ោងនេះចា84ម៉ោងជាងនេះគឺ84ម៉ោងធ្វើឲ្យយើងនឹងឃើញការពិសោធន៍ដែរថ្ងៃទី1ថ្ងៃទី2អីគួរមិនតាន់បានធូរបានអីគឺថ្ងៃទី4ទី5អីដឹងអ่ะឬអ្នកខ្លះដឹងធូរថ្ងៃទី7ក៏មានដែរជាងយើងអាចមកបានអាស្រ័យស្ថាននៅរាជធានីភ្នំពេញហើយព័ត៌មានលម្អិតសូមតេតងលេខទូរស័ព្ទដើម្បី បជាអស័យឋានរបស់ខ្ញុំម្ដងទៀតចឹងអ្នកបជាថែមទៀតថាអ្នកដែលគាត់មិនចេះថោកណ្ដាលក៏អាចបដិបត្តិបានដែរដោយសារនេះខ្ញុំនៅក្បែរគឺដើម្បីប្រឹក្សានៅលទ្ធផលនៃកិច្ចបដិបត្តិរៀងៗផងរៀងៗខ្លួនដើម្បីបង្ហាញច្បាស់ច្បាស់អំពីសភាវៈណា ឈ្មោះវិភាវៈអីដែលវាក៏ក្រៅនៅក្នុងផ្នែកហ្នឹងដើម្បីកំណត់ការសិក្សាយុទ្ធសាស្ត្រឲ្យគុំស្គាល់ឲ្យយើងដឹងច្បាស់ដូច្នេះបើសិនជាបងបងមានចំណាប់អារម្មណ៍ចង់មកប្រតិបត្តិធម៌គឺត្រូវចំណាយពេល7ថ្ងៃ7យប់ចាក់ពេលខ្លីគឺខ្ញុំអត់ទទួលទេបើសិនជាចង់រៀនរយៈពេលខ្លីឬក៏រវល់ការងារគឺអាចរៀននៅតាមអនឡាញ គឺខ្ញុំមានសិក្សាកម្មវិធីឡើងជារៀងរាល់យប់ម៉ោង8ដល់ម៉ោង10ជាងជួនកាលឯដល់ម៉ោង11ក៏មានដែរមកដល់2ក៏មានដែរដោយសារសំណួរច្រើនយប់មួយយប់ហើយនៅក្នុងเพจខ្ញុំក៏មានឡាយមេរៀនច្រើនក៏អាចរៀនតាមเพจហើយចង់សួរអាចទេមកទូរស័ព្ទក្នុងเพจដែលខ្ញុំដាក់សុនភ័ម885២២ហ្នឹងបាននឹងសូមអរប្រគុណនិងអរគុណ ជាពិសេសបងបងដែលបានមកបដិបត្តិតតកន្លងទៅជាច្រើនអ្នកនឹងបានយល់ពីគុណភាពហើយបងបងក៏អាចមើលនៅក្នុងเพจក៏យើងមានសម្ភារដែរអ្នកដែលគាត់មកបដិបត្តិគាត់បានធូរបានសុខផ្លូវចិត្តយ៉ាងណាគឺជិញពីចិត្តរបស់គាត់និយាយនឹងហើយបងបងនឹងឃើញនៅក្នុងเพจនេះសូមបញ្ចប់វីដេអូឃ្លីបប៉ុណ្ណឹងសូមថ្លែងគុំលាគ្រប់លីនឹងបងបង យុគីវិចារទាំងអស់សូមជួយឡាញ់និងแชร์វីដេអូនេះបានដល់អ្នកដែលចង់មកពិសោធន៍រូបធម៌នៅសាលសមាធិរបស់នាងខ្ញុំលោកចិន្តាសូមអរ
mình chọc clip bằng